លោកយុនមានបញ្ញាសាងកិត្តិយសខេត្តសេនុឡើងវិញតាមអនុសាសន៍របស់សម្តេចលោកយុនមានអភិបាលខេត្តសេនុបានដាក់ចេញវិធានការ4យ៉ាងឲ្យមន្ត្រីក្រមអាវាតគ្រប់រូបអនុវត្តឲ្យបានម៉ត់ចត់ដើម្បីស្ដារសេដ្ឋកិច្ចស្ដារកិត្តិយសខេត្តឡើងវិញបាទយោងតាមសារដែលត្រូវបង្ហោះលើគេហទំព័ររបស់រដ្ឋបាលខេត្តសេនុនៅថ្ងៃទី9ខែមករាឆ្នាំ2018នេះ19នេះបាទវិធានការទាំង4នោះគឺ1ពង្រឹងការត្រួតពិនិត្យច្បាប់ចរាចរណ៍ផ្លូវគោកនិងផ្លូវទឹកឡើងវិញអ่า2ណាវិញនឹងដោយដាក់វិន័យចំពោះជនណាដែលប្រព្រឹត្តល្មើសនឹងច្បាប់ដូចជាបើកដោយបើកបរដោយគ្មានប័ណ្ណបើកបរបើកបរលើសល្បឿនកំណត់មិនគោរពភ្លើងសញ្ញាចរាចរណ៍វ៉ាជែងគ្មានសណ្តាប់ធ្នាប់ជាដើមឡើយទី2លុបបំបាត់ឲ្យបានរាល់ការបើកបរដោយការសេពគ្រឿងញៀននិងគ្រឿងញៀននិងប្រើប្រាស់គ្រឿងញៀនហើយត្រូវដាក់ទោសបាទតាមច្បាប់កំណត់ទី3ត្រូវត្រួតពិនិត្យសណ្តាប់ធ្នាប់សាធារណៈដើម្បីសារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋជាពិសេសទប់ស្កាត់ជនខិលខូចដែលប្រើប្រាស់អាវុធនិងជាទោសខុសច្បាប់ទី4ត្រួតពិនិត្យរាល់រថយន្តដឹកទំនិញដឹកកម្លាំងលើសទម្ងន់ដែលនាំឲ្យខូចផ្លូវនិងស្ទះចរាចរណ៍ក្នុងក្រុងនិងទីប្រជុំជនរដ្ឋបាលខេត្តសេនុបានបញ្ជាក់និងដាក់ចេញនៅវិធានការនេះដើម្បីធ្វើការណែនាំរបស់តាមការដឹកនាំរបស់សម្តេចគណៈមហាសេនាបតីជួនហ៊ុនសែនក្នុងពិធីបុណ្យសមុទ្រការពិព្រាក់កដាលខេត្តធ្នូឆ្នាំ2018នៅខេត្តកោះកុងប្រមុខរដ្ឋបាលបានឆ្លៀតផ្ដល់អនុសាសន៍ដល់គណៈកម្មការខេត្តសេនុឲ្យប្រឹងប្រែងស្ដារកិច្ចយកខេត្តឡើងវិញក្រោយការរីកគុណជាបន្តបន្ទាប់ពីប្រជាពលរដ្ឋបាទនឹងហើយកន្លងមកនេះគឺថានៅខេត្តបរសេនុគឺមានការរីកគុណច្រើនប៉ុន្តែសូមអរគុណប្រជាពលរដ្ឋទៅដែលគាត់រីកគុណអញ្ចឹងហើយបានការរីកគុណហ្នឹងហើយបានផ្ដើមចេញឲ្យអាយដាមយុទ្ធវិនខំអភិវឌ្ឍនៅពេលបច្ចុប្បន្ននេះអញ្ចឹងបានទេថាបច្ចុប្បន្ននេះកំពុងតែឃើញអាយដាមស្វាហាប់មែនទែនបាទញាប់ដៃញាប់ជើងដើម្បីបំរើនៅកិច្ចការទាំងអស់ដែលប្រជាពលរដ្ឋរីកគុណបាទអញ្ចឹងសូមផ្ដាំទៅមួយទៀតគឺថាសូមអាយដាមមេត្តាមើលនៅកំពុងផែផងបាទព្រោះថាក្រុមរថយន្តកុងតឺន័រដែលធំធំគាត់ចូលទៅដឹកតំណែងឬផ្ទេតំណែងនៅទីនោះគឺតើមានការកកស្ទះមែនទែនអញ្ចឹងសូមឲ្យនគរបាលដែលទទួលបន្ទុកផ្នែកចរាចរណ៍មេត្តារៀបចំម៉ោងឲ្យគាត់ចេញចូលឲ្យបានត្រឹមត្រូវផងបាទព្រោះបើគាត់បន្តឈប់បន្តកតុយគ្នាបែបហ្នឹងគឺថាធ្វើឲ្យស្ទះបាននៅម្ដុំកន្លែងកំពង់ផែនឹងហើយបាទអញ្ចឹងប្រជាពលរដ្ឋគាត់សំណូមពរហើយសំណូមពរទៀតថាសូមឲ្យមើលទាំងអស់បាទជាពិសេសសូមឲ្យរក្សាសវត្ថិភាពសន្តិសុខបាទស្ដាប់ធ្នាប់បាទហើយអ្នកលក់ដូរក៏ចឹងដែរកុំចាប់បាច់ខាងអាជ្ញាធរខេត្តគឺចុះរៀបបានយើងចេញបាទយើងចាក់ចេញអត់ទេបាទយើងត្រូវចូលរួមទាំងអស់គ្នាក្នុងការសម្អាតបរិស្ថានក្នុងការរៀបចំស្ដាប់ធ្នាប់ហ្នឹងគឺយើងជាប្រជាជនយើងជាអាជីវករត្រូវតែចូលរួមសហការដាច់ខាតជាមួយនឹងអាជ្ញាធរនិងសមាជិកបើយើងពង្រឹងកតោយប្រយ័ត្នតែអាជ្ញាធរសមាជិកគេរឹតបន្តឹងផាកពីនេះទៅកុំថាគេខូចហ្នឹងហើយលោកយេតាខ្ញុំចង់ឲ្យមានកំណត់មួយទៀតទេវាអត់ខុសគ្នាទេតាមកាពិតអាជីវករទៅនោះសិតតែជាប្រពន្ធបាទឬក៏ខ្សែហោសមាជិកទាំងឯងពីច្រើនបាទអញ្ចឹងហើយបានអាងដល់ពេលអាងដាក់លក់តាក៏បានចតតាក៏បានដែរនេះប្តីអញអាយដាមសាក់ផ្កាយប្តីអញមន្ត្រីរដ្ឋបាលខេត្តបាទអាហ្នឹងអញ្ចឹងបាទចរិតមនុស្សអស់ហ្នឹងដែលធ្វើឲ្យមានភាពចង្អេញចង្អាដល់សង្គមមួយថ្ងៃហ្នឹងហើយអាចិនកັບជូកឡើងសាក់ធំអាហ្នឹងបាទនិយាយដដែលដែរខ្ញុំគាត់ថាដដែលហ្នឹងចេះគិតមើលទៅបាទបាទនិយាយត្រង់ហ្មងរឿងខ្លះវាកើតចេញពីបុគ្គលដែលជាមន្ត្រីក្នុងឯងដែលអាងដែលអាងដែលជាខ្សែហអឺអាងអាណាហ៊ានប៉ះពាល់ហ៎បាទអធិការខេត្តអធិការខណ្ឌឯងស្នងការខ្សែស្នងការក្មួយស្នងការអឺស្នងរងស្នងការរងអីទៅអាដល់ចឹងហើយលក់ទៅបានថាអីចាំតើគេដេញសំងើបតិចទៅហ្នឹងហ្នឹងណាវិធីសាស្ត្រហើយវាធ្វើឲ្យកើតឡើងមនុស្សដែលអាងទាំងនោះហើយដែលធ្វើឲ្យសង្គមច្បុកច្បល់អញញ៉ៃវាកើតចេញពីអីមន្ត្រីក្របលពៅដោះដាំដោះបានទាំងឡាននោះបាទបាទខ្លួនក្រលហេមលហាមបានទៅកូនចិនមួយមានអីអានោះលិចលឹបលោកមកថាសៀតសោកលេចកាត់លើក្រុមឡើងវូបាទបាទប៉ុន្តែរឿងហ្នឹង
គឺជារឿងមួយដែលត្រូវតែយកចិត្តទុកដាក់មែនទែនបាទព្រោះថាខេត្តប្រសិទ្ធនោះគឺជាខេត្តមួយដែលកំពុងអភិវឌ្ឍលឿនបាទអញ្ចឹងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋយើងទាំងអ្នកវិទ្យុគ្រប់និន្នាការទាំងអស់ចូលរួមចោកចៅបាទកុំយកជើងរាទឹកយើងរិះគន់ទៅឃើញកន្លែងណាខូចផ្លូវកន្លែងណាស្ទះលូកន្លែងណាយើងនាំគ្នាបកខោះទៅដើម្បីឲ្យអាបាខេត្តគាត់មកឃើញជាពិសេសកន្លែងសមាជិកខ្ញុំមិននិយាយវាយបហាឬក៏និយាយវាយសមាជិកអត់នគរបាលអីទេបើនិយាយទៅឃើញទៅអញ្ចឹងមករាវុធហាត់អីនេះបាទកន្លោចទៅកន្លែងគាត់ល្អតែខាងក្នុងខាងក្រៅមិនសូវល្អបាទបាទភាកច្រើនមកមិនមែនភាកតាច់គឺភាកច្រើនវិញល្អតែក្នុងបន្ទប់ឯងបាទល្អក្នុងបន្ទប់ដល់កន្លែងចតឡានបាទកន្លែងចូលក្នុងធ្វើការនឹងល្អមកប៉ុន្តែខាងក្រៅបាទខ្សែហោះគាត់លក់នៅជុំវិញហ្នឹងបាទអាបាយសូបបាយក្តាំងបាយស្អីតូបនេះតូបនោះហើយសួរទៅខ្សែលោកមេនេះលោកមេនោះបាទហើយអាហ្នឹងມັນផ្លាយបរិស្ថានហើយតែដេញហ្មងដេញបិកើតបាទអាហ្នឹងវាចឹងវាកើតឡើងហើយបើសិនជាកន្លែងវិញគាត់ងាយបំផុតអាលើកជើងនោះឆ្កែបាទក្បែររបងគាត់ហ្នឹងបាទដល់លើកឆាច់ឆោនឹងឲ្យទៅមើលហើយកុំទៅដើរក្បែរកន្លែងរបងគាត់ខាងក្រៅបាទស្អុយឆ្អេះហ្មងបាទសូមរំលឹកបាទជាពិសេសចិត្តស្ពាននេះមើលឃើញសើរាល់ថ្ងៃហើយក្នុងនោះផងដែរគឺសំរាមបាទសំរាមគាត់មិនបានទៅខ្វល់បោះឲ្យព្រោះឯកន្លែងនឹងឆ្អេះបាទតែបោះកើបាទពីមុនចាប់ដើមធ្វើស្អាតណាចាប់ដើមក្រោយយូរយូរមកមានណាសម្អាតមន្ទីរពេទ្យក៏អញ្ចឹងដែរពេទ្យលោកសង្ឃពេទ្យលោកសង្ឃហើយពេទ្យនេះនៅតាមផ្លូវផ្លូវមុខហ្នឹងវាទៅជាកេងកំហងគ្មានអាណាមើលទៅមើលក្នុងពេទ្យនោះស្អាតអូលយពេទ្យប៉ុន្តែមើលចំថ្នល់របស់ពេទ្យគឺចប់ហ្មងបាទកញ្ចប់បាយស្រូបថង់បាយស្រូបថង់ផ្លាស្ទិកហើពេញលើផ្លូវសាធារណៈអ្នកលក់ក៏លក់ទៅអាណាកន្លែងគេហាមឃាត់មិនឲ្យលក់ចោលដោះស្មៅទៅបាទពេទ្យរុស៊ីក៏យ៉ាងដែរបាទពេទ្យរុស៊ីក៏យ៉ាងដែរអីពេទ្យតែមូលដូចអត់មានបុគ្គលិកពេទ្យថែទាំអាណាម័យខាងក្រៅខាងក្នុងយ៉ាងម៉េចឯងយើងអត់យល់បាទតាមពិតបើយើងនិយាយទៅកន្លែងវិស័យសុខាភិបាលនេះគឺត្រូវតែស្អាតជានិច្ចបាទប៉ុន្តែអត់ទេទៅមើលទៅបាទបើមិនចេះទាំងនោះគឺអាចមនុស្សអាចឆ្កែអាចឆ្វាយនៅហ្នឹងហើយមូលហេតុដូចតែគ្នាឬមិនអីមិនអញ្ចឹងថាខេត្តផ្សេងនោះជាខេត្តមួយដែលកំពុងកសេដ្ឋកិច្ចរបស់រដ្ឋបាទអញ្ចឹងយើងត្រូវតែគិតអារឿងអាងខ្នងអាងប៉ពួកហ្នឹងលំមបញ្ចប់បានបញ្ចប់ទៅហើយបើសិនជាគាត់នៅរឿងតឹងទេដកគាត់ចេញមកហើយបើនិយាយតែខ្សែធំទេមិនហ៊ាននិយាយទេបោះឲ្យធានអត់មកនិយាយមកខ្សែនេះខ្សែបោះណាធានអត់និយាយប្រាវលើបាទពួកអីនេះឯងប្រាប់មកបាទខ្ញុំដឹងខ្ញុំមិនដឹងបាទបាទគំខ្លាចមើលធ្វើគំខ្លាចមើលយើងនិយាយតែត្រង់ពិតតាហើយបើអាចថតជាសម្លេងគាត់ច្បាស់ទៀតដាក់សម្លេងមកគាត់និយាយថាបងប្អូនឯងអញ្ចឹងលោកណាក៏បានដែរអត់ទេក្បាលណាទេហ្នឹងហើយបានអញ្ចឹងទៀតអូបាទហ្នឹងហើយយើងដាក់ផ្សារជូនបាទកុំឲ្យគាត់ចេះតែបំផ្លាញបរិស្ថានបាទបំផ្លាញគ្រប់ជ្រុងនៃសកម្មភាពរបស់រាជរដ្ឋាភិបាលដែលកំពុងតែកសាងបាទគេហៅថាកំពុងតែអភិវឌ្ឍនេះបាទកុំឲ្យគាត់ធ្វើវិធានសាយកជើងរាទឹកខាងពេកគេនាំគ្នាដោលទូកអុំទូកឯងរាទឹកលៀងតែជើងកោខ្លេះខ្លោខ្លេះខ្លោអាហ្នឹងខ្លេះខ្លោថងណាគេប្រាប់ថាកុំឲ្យលក់នៅតាមផ្លូវសាធារណៈយកបងប្អូនឯងទៅលក់បាទទីឋានរបស់នោះកំពុងអភិវឌ្ឍយកខ្សែហោះពូជពងវងតកោឬក៏អ្នកផ្សេងជួលទៅកັບឆ្កាទុកហើយដល់ទៅពេលគេមកដំណោះស្រាយផលប៉ះពាល់វិធីចេះចេះ